គ្នាឯងបងឯងបើឯងគិតមើលពីមុនស៊ីម៉ងយើងទិញដេប៉ូចារាមួយតោនតែ35ម៉ឺនហើយគាត់លក់ឲ្យយើងដល់មួយតោន45ម៉ឺនមួយតោនលើសគេឡើង10ម៉ឺនហើយខ្ញុំថាគ្នាឯងបងឯងនេះដូចមិនសូវស្រួលសោះ បង ចៅ ហៀធីគាត់ឲ្យយកវិក័យប័ត្រថ្លៃស៊ីម៉ងព្រឹកមិញឲ្យ អូយវ៉ាន់ប្តីបងកំងព្រឹកមិញហ្នឹងឯង បាទ អរគុណច្រើនអូននេះអនឯងចាំអីគេទៀត ហៀគាត់ឲ្យបងជួយទូទាត់លុយឲ្យហើយ អូអត់អីទេចឹងបងទូទាត់តាម QR លើវិក័យប័ត្រហ្នឹងឲ្យ បាទបងនេះបង ចានេះ បាទបងអរគុណច្រើនបងចឹងខ្ញុំទៅសិនណាបង ចាឡើង20000ទៀតហើយបងអាបងមកនេះផ្លែតមើល មានការអីបងរវល់នៅសេរីទូខាងក្រោយបន្តិច អូយអង្គុយផ្លែតសិនណានេះបងកូនចៅហេត្រីឲ្យគេយកមកមុនហ្នឹង ហ្នឹងហើយអីវ៉ាន់បងកំងគាត់ព្រឹកមិញហ្នឹងណាល្ងាចទីបានគាត់ដឹកមកឲ្យគិតទៅគាត់ចិត្តបានដែរហ្នឹងណាមិនទាន់នឹងទូទាត់លុយឲ្យគាត់ផងឮថាគាត់រៀបចំអីវ៉ាន់ដល់ឲ្យបាត់ចាំមើលស្អែកតនេឈៀងជិះតាមហ្នឹងយកលុយទៅឲ្យគាត់ បើចាំដល់ស្អែកទេបងកូនចៅគាត់មកមិញគេសុំទូទាត់លុយឲ្យហើយតើគេខ្លាចបងឯងមិនទៅគិតឲ្យគេហ្នឹងឯង ប្រហែលគ្នាអត់ដឹងហ្នឹងណាហៀត្រីនឹងបងរាប់អានគ្នាសឹងអីគាត់មិនទៅគិតអីអាលុយតិចតួចហ្នឹង ហ្នឹងហើយគ្នាឯងបងឯងបើឯងគិតមើលពីមុនស៊ីម៉ងយើងទិញដេប៉ូចារាមួយតោនតែ35ម៉ឺនឯងហើយគាត់លក់ឲ្យយើងដល់មួយតោន45ម៉ឺនមួយតោនលើសគេឡើង10ម៉ឺនហើយខ្ញុំថាគ្នាឯងបងឯងនេះដូចមិនសូវស្រួលសោះ អីវ៉ាន់វាមានឡើងវាមានចោះអញ្ចឹងឯអូនអូនឯងកុំចេះតែគិតគេក្នុងផ្លូវមិនល្អ បងឯងតែអញ្ចឹងគិតគ្នាឯងគ្នាឯងគិតគេនរណាក៏ល្អប្រពន្ធនិយាយអីមិនដែលស្ដាប់មិនដែលជឿទេ កំពុងធ្វើអីហៀ អូបងប៉ៅតាណាតានេះថ្ងៃហ្នឹង នេះខ្ញុំថាមហោសោចាក់ផ្ទះមួយហ្នឹងណាអាចាស់វាខូចហ៎ អូហើយបងឯងចង់មកប្រភេទណា សោតដោកយើងណាអាមិនក៏បានដែរឲ្យតែល្អ អូហៀបអាអើហៀប បាទបង យកសោតរ៉ាឲ្យបងវិញមកចាំផ្លែបង បាទ យកអាមួយណាបង នៅទូអាខាងឆ្វេងដៃគេហ្នឹងនេះបងអានេះល្អប្រើ ហើយអាហ្នឹងមួយបានដែរហៀ លក់បងឯងមួយតែ50000ទេធម្មតាលក់ឲ្យគេ60000គ្នាឯងគិតយកតែថ្លៃដើមហ្នឹង បាទអរគុណអញ្ចឹង បាទ ចឹងខ្ញុំទៅសិនណាហៀ បាទអរគុណច្រើន ហៀហៀឯងច្រឡំមែនសោនឹងយើងលក់រាល់ដងតែ30000តើ ដឹងតា3 4 50000ហ្នឹងកាត់ឲ្យគេតតាហើយបើគេមិនតលក់តាមហ្នឹងទៅរកតាគ្នាឯងស្រួលស្រួលអញ្ចឹងតា គ្នាឯងគ្នាឯងតែកោឡើងសាហាវ វាក្រោយអីម៉េចបាត់ហើយឯង បាត់ហើយអើយ មកកូនសោកូនអីខ្លាចខ្ទេចយកមក ចាក់អត់ជាប់ចឹង យូរមែនបង ចាក់វាអត់ជាប់នេះ ឯសោទៅមិនទិញថ្មីចេះថ្ងៃមុនហ្នឹង ធ្វើម៉េចបើចាក់ទៅវាគាំងចឹង ខ្ញុំប្រាប់ឲ្យប្រាប់ទៀតរឿងសោហ្នឹងទិញអាល្អតិចមកថ្លៃបន្តិចក៏បានដែរតែពីប្រើមួយដឹងមួយ ចុះអាហ្នឹងអ្នកលក់គេថាល្អប្រើតាមិនមែនសោថោកថោកទេណា ល្អបងឯងហ្នឹងប្រើមិនបាន2ថ្ងៃផងគាំងប្រើឡើងកើត សង្ស័យវាគាំងគ្រាប់ទេហៀធីគាត់ប្រាប់ថាអាហ្នឹងល្អប្រើណាតែមិនចឹងវិញ អូឲ្យតែគេនិយាយថាល្អបងឯងជឿតាមគេទាំងស្រុងហ្មងអត់មានមើលខ្លួនឯងអីទេចុះ អូនឯងក៏អញ្ចឹងដែរប៉ុន្តែអាខាងបន្ទោសហ្នឹង ឲ្យតែរបស់ហេត្រីហ្នឹងនិយាយល្អគឺល្អទាំងអស់ មកស្អីលូរឿងអីណា រឿងសោទ្វារហ្នឹងអូនអើយចាក់វាមិនចេញឲ្យពងបញ្ញាប់ផង ហឹមហើយបាយប្រើសាមកអីណា ខ្ញុំស្អីប្តីបងហ្នឹងទៅទិញឯណាថារបស់ល្អរបស់អីឥឡូវទិញមកបាទ2ថ្ងៃប្រើមិនកើត ឥឡូវអញ្ចេះបងចាំខ្ញុំផ្លែតណា អឺហើយអញទៅណា មិនចាំផ្លែត នេះឥឡូវ ឥឡូវដល់ម៉ោងហើយនេះនៅចាក់សោទ្វារមិនចេញប្រវត្តិចោលប្រវត្តិអី នេះបងសោមក KPN ណាខ្ញុំទិញមកលើសមួយមុនណាសោមក KPN ហ្នឹងណាខ្ញុំប្រើយូរហើយបើខ្ញុំប្រើតាមខ្ញុំដែរនិយាយទៅសោនោះគុណភាពល្អហើយ រឹងមាំតម្លៃសមរម្យទៀតអីដល់សំខាន់ណាខ្ញុំប្រើបានយូរណា អេសោ KPN គេតំណងល្អប្រើមែនតានេះឡើងមាំហ្មងចាក់សាកមើលស្រួលចាក់របស់គេទៀតកូនសោគេអីតំណងសុវត្ថិភាពណាហើយអូនឯងទិញនៅណា កន្លែងលក់អីនៅមុខបារីហ្នឹងតើបងហើយសោ KPN ហ្នឹងណាមិនមែនមានលក់តែក្នុងបារីហ្នឹងទេបងនិយាយទៅមានសឹងតែគ្រប់ទីផ្សារនៅក្នុងប្រទេសយើងហ្មងបាយទៅរកទិញណាក៏មានដែរនិយាយទៅសួរសួររកទិញហ្មងណា ចាំមើលបងរកទិញមួយដែរមើលចា ហើយអាសោ KPN ហ្នឹងថ្លៃអត់ដល់បាន ថ្លៃអីបងតម្លៃគេសមរម្យតើ អរគុណអូនចាំមើលបងទៅទិញកន្លែងហៀធីមួយដែរអញ្ចឹង ទៀតខុសពីហៀត្រីហ្នឹងបងឯងទិញអត់កើតហ្មងអីហ៎ អើយទៅចាំមើលបងទៅទិញកន្លែងផ្សេងក៏បានដែរអញ្ចឹង បងអាសោនោះមកយកប្រើហ្មងទៅណាមួយខ្ញុំទិញមកលើសដែរហ្នឹង អូយសំឯអូនអីឯង យកប្រើទៅ ឥឡូវចាំបងឯងលុយអណៃវិញចឹង អត់យកទេគ្នាឯងសោះហ្នឹងហ៎បង អូយអរគុណច្រើនហើយចឹងអូន អត់អីបង ចាបងកុំបានសោអណៃឲ្យហ្នឹងកុំអីគ្មានបានតាណារួចទេនេះជាសួរបង បាទអឺប៉ាវនៅអត់បងមានការបន្តិច គាត់អត់នៅផងហ្មងគាត់ចេញក្រៅមិញហីមកសន្ទុះទៀតបានមកវិញ អូ បើមានការចាំក្នុងហ្មងចូលលេងក្នុងសិនមកបង បាទអរគុណច្រើន ហើយបងរកប្តីខ្ញុំមានការអីមែន អូអត់មានអីទេមកលេងសួរសុខទុក្ខធម្មតានិយាយថាមួយរយៈហ្នឹងអត់ឃើញបងប៉ាវចេញចូលកន្លែងខ្ញុំដូចមុនសោះហើយនិយាយថាផ្ទះនៅគីឡូ9ណាសង់រួចនៅអត់ឃើញបងប៉ាវទៅជួយទេអីវ៉ាន់ដែរខ្ញុំសោះឥឡូវ នៅបងទំសង់ឲ្យបានពាក់កដា ហាអញ្ចឹងផ្អាកសង់សិនមែន អត់ផងនៅសង់ធម្មតា ព្រោះអត់ឃើញប៉ាវទៅទិញអត់ស៊ីម៉ងអីកន្លែងបងហ្នឹងណាបងស្មានតែសង់រួចហើយហើយចុះស៊ីម៉ងអត់អីអស់នៅផ្ដាំប្រាប់ប៉ាវទៅជួយយកស៊ីម៉ងអត់អីកន្លែងបងផងបើបានបងឥឡូវរៀងចាល់អត់អីទេគ្នាឯងមកគិតទៅធូរឲ្យ ចាបងគ្នាឯងបងគិតធូរមែនអត់គ្នាឯងហ្នឹងព្រោះកន្លងមកខ្ញុំឃើញតម្លៃដែលបងឯងដាក់ឲ្យខាងខ្ញុំវាអត់ធូរចេះហើយឥឡូវខ្ញុំទៅយកអីវ៉ាន់កន្លែងគេដែលមិនមែនគ្នាឯងហ្នឹងវាធូរជាងកន្លែងបងឯងណា រឿងវាកន្លងផុតហើយអាហ្នឹងតម្លៃមុនឥឡូវរាំងសីឯងណាជួយយកខាងបងផងទៅគ្នាឯងសិតតែនិយាយគ្នាបានតាចាំបងគិតតម្លៃពិសេសឲ្យ ហ្នឹងហើយបងព្រោះតែពាក្យថាគ្នាឯងមនុស្សរាប់អានគ្នាហ្នឹងឯងបាទខ្ញុំសុកចិត្តជួយទិញបងឯងទោះកន្លែងបងឯងនៅឆ្ងាយពីគេក៏ដោយក៏សុកចិត្តតែជួយទិញដែរហើយក៏អត់មានគិតថាចង់បានតម្លៃទាបជាងគេអីដែរបងសុំឲ្យតែមិនស្មើគេស្មើឯងទៅធ្វើមិនមនុស្សរាប់អានគ្នាចេះតែជួយគ្នាទៅតែមានណាបងឯងឃើញពួកខ្ញុំស្រួលបងឯងលក់កប់ពពកហើយទោះអីវ៉ាន់នឹងល្អឬក៏មិនល្អក៏បងឯងអត់និយាយប្រាប់ពួកខ្ញុំត្រង់ដែរហ្នឹងមិនមែនបងដែលបងឯងចាត់ទុកថាពួកខ្ញុំគ្នាឯងដូចបងឯងឃើញស្រាប់ហើយប្តីខ្ញុំគាត់ស្រឡាញ់ទុកចិត្តបងឯងណាសោផ្ទះទូចមួយក៏អត់ហ៊ានទិញគេជាប់ផ្ទះដែរសុកចិត្តជីកទៅទិញបងឯងមនុស្សរាប់អានគ្នាតែចុងក្រោយបងឯងទុកពួកខ្ញុំដូចមនុស្សល្ងងហ្នឹងមិនមែនដែលបងឯងចាត់ទុកពួកខ្ញុំជាគ្នាឯង អឺខ្ញុំខ្ញុំ បានហើយបងថ្ងៃក្រោយបើពួកខ្ញុំទៅទិញអីវ៉ាន់កន្លែងបងណាបងឯងមិនបាច់លក់ខ្ទង់តម្លៃគ្នាឯងទេគ្រាន់តែលក់ដូររកស៊ីស្មោះត្រង់ទៅបានហើយ